ជូនចំពោះបងប្អូនជនរួមជាតិជាទីស្រឡាញ់កាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024រាជរដ្ឋាភិបាលបានសម្រេចចិត្តបញ្ចប់ការចូលរួមក្នុងកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាម CLVDTA មានបងប្អូនប្រជាពលរដ្ឋមួយចំនួនបានលើកជាសំណួរថាបារីរដ្ឋាភិបាលបញ្ចប់ការចូលរួមក្នុងកិច្ចសហប្រតិបត្តិការ CLVDTA ហើយតែផែនការបារីរដ្ឋាភិបាលដែលបានដាក់ចេញក្នុងនោះរួមមានការធ្វើទស្សនកិច្ចតាមបណ្ដោយព្រំដែនការកសាងហេដ្ឋារចនាសម្ព័ន្ធតាមបណ្ដោយព្រំដែនដែលផ្ដោតការយកចិត្តទុកដាក់ទៅលើការកសាងផ្លូវក្បាត់ព្រំដែននិងផែនការអភិវឌ្ឍខេត្តនៅតំបន់ភូមិភាគឦសានរបស់កម្ពុជានៅតែបន្តឬយ៉ាងណាខ្ញុំធ្លាប់បាននិយាយនៅក្នុងវេទិកាសាធារណៈជាច្រើនលើករួចមកហើយនេះពេលកន្លងទៅទោះមានឬមិនមានកិច្ចសហប្រតិបត្តិការ CLVDTA រាជរដ្ឋាភិបាលកម្ពុជានៅតែបន្តអភិវឌ្ឍតំបន់ភូមិភាគឦសាននៃប្រទេសរបស់ខ្លួនក៏ដូចជាការធានានៅការការពារទឹកដីនិងអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាព្រោះនេះគឺជាការចង់បានរបស់ប្រជាពលរដ្ឋខ្មែរច្រើនរស់លុបជាពិសេសប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិភាគឦសានផ្ទាល់តែម្ដងហេតុដូច្នេះការបន្តអនុវត្តគោលនយោបាយជំរុញការអភិវឌ្ឍភូមិភាគឦសានរបស់កម្ពុជាគឺនៅរក្សាដដែលគ្មានប្រែប្រួលដែលរួមទាំងការបោះបង្គោលព្រំដែនជាមួយប្រទេសជិតខាងការកសាងហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ជាពិសេសផ្លូវក្បាត់ព្រំដែននិងការដាក់ចេញនូវកញ្ចប់លើកទឹកចិត្តនឹងជំរុញការវិនិយោគខេត្តភូមិភាគឦសានឆ្នាំ2025ដោយខ្ញុំបានប្រកាសកន្លងទៅនៅតែរក្សាដដែលហើយឆ្លៀតក្នុងឱកាសនេះផងដែរជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់ប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសដែលបានចូលរួមបរិច្ចាគថវិកាដោយស្ម័គ្រចិត្តដល់មូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដែលផ្ដោតលើការកសាងផ្លូវក្បាត់ព្រំដែនតែគិតមកដល់ពេលនេះមានប្រមាណ700,000នាក់បានស្ម័គ្រចិត្តចូលរួមហើយគិតជាថវិកាប្រមាណ21,000,000ដុល្លារអាមេរិកវិភាគទានស្ម័គ្រចិត្តដែលទទួលបានទាំងអស់នេះនឹងត្រូវយកទៅប្រើប្រាស់នៅក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដែលផ្ដោតលើការកសាងផ្លូវក្បាត់ព្រំដែនខ្ញុំសូមបញ្ជាក់ផងដែរថាការកសាងផ្លូវក្បាត់ព្រំដែនបានបាប់ចាប់ផ្ដើមឡើងតាំងពីឆ្នាំ1994រវាងព្រំដែនយើងជាមួយនឹងប្រទេសជិតខាងទាំង3ហើយរហូតមកដល់បច្ចុប្បន្នយើងសម្រេចបានប្រមាណ1300គីឡូម៉ែត្រដែលនៅសេសសល់ប្រមាណ1300គីឡូម៉ែត្រទៀតដែលនឹងត្រូវធ្វើបន្តដោយសង្កេតឃើញថាចលនានៃការបរិច្ចាគថវិកានៅក្នុងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដែលផ្ដោតលើការកសាងផ្លូវក្បាត់ព្រំដែននៅតែមានការចូលរួមជាហូរហែក្រុមការងារមូលនិធិនឹងបន្តទទួលយករហូតដល់ថ្ងៃទី31ខែតុលាឆ្នាំ2024ខាងមុខហើយនៅពេលបញ្ចប់ក្រុមការងារមូលនិធិនឹងជម្រាបជូនដំណឹងអំពីទិន្នន័យចុងក្រោយរួមជាមួយនឹងផែនការច្បាស់លាស់នៅក្នុងការប្រើប្រាស់មូលនិធិនេះដោយឈរលើគោលការណ៍តម្លាភាពនិងគណនេយ្យភាពជាមួយគ្នានេះផងដែរចំពោះការរៀបចំដំណើរទស្សនកិច្ចនៅខេត្តក្នុងភូមិភាគឦសាននៅរាល់ចុងសប្តាហ៍ចន្លោះពីខែកញ្ញារហូតដល់ចុងឆ្នាំ2024គឺនៅបន្តរក្សាដដែល
ដើម្បីបងប្អូនប្រជាពលរដ្ឋមានឱកាសបានទៅទស្សនាការអភិវឌ្ឍជាក់ស្ដែងនៅតាមបណ្ដោយព្រំដែនរបស់ប្រទេសកម្ពុជាយើងសូមអរគុណ។